ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំស្លការីសាច់មាន់គ្រឿងផ្សំមានដូចបានបង្ហាញនេះគឺមានដូងចំនួន2គីឡូសម្រាប់មាន់3នេះគឺជាសាច់មាន់យើងកាប់ដុំធំរបៀបនេះខ្ញុំចូលចិត្តកាប់សាច់មាន់ដុំធំជៀសវាងវាផុយរលួយពេកឥឡូវខ្ទិះដូងទី2ដែលបានច្របាច់ហើយនេះគឺជាខ្ទិះដូងទី1ឯនេះគឺជាដំឡូងជ្វាខ្មែរហើយនេះខ្ទឹមបារាំងការ៉ុតផ្កាច័ន្ទស្លឹកក្រូចសើចនិងឈើអែមនេះម្ទេសក្រៀមដែលបានចិញ្ច្រាំរួចខ្ទឹមក្រហមខ្ទឹមសគ្រឿងបុកប៊ីចេងទឹកត្រីអំបិលនិងស្ករពាងហើយនេះគឺជាកាពិតោះបងប្អូនយើងនាំគ្នាចាប់ផ្ដើមមើលការស្លការីទាំងអស់គ្នាសូមអញ្ជើញឥឡូវទី1យើងដាក់ខ្ទះឲ្យក្តៅហើយយកដំឡូងទៅបំពងសិនដើម្បីកុំឲ្យវាបែកសាច់ពេលយើងស្លអញ្ចឹងដំឡូងយើងឃើញថាឆ្អិនហើយក្រៀមល្អហើយយើងលើកទុកមួយឡែកសិននេះឃើញគួរឲ្យចង់ញ៉ាំដែរតាឥឡូវយើងដាក់ខ្លាញ់ឲ្យក្តៅហើយនឹងឆាជាមួយខ្ទឹមសនិងបន្ទាប់មកយើងយកសាច់ដែលយើងបានកាប់រួចហ្នឹងយកមកឆាជាមួយនឹងគ្រឿងប្រៃសិនឥឡូវយើងដាក់អំបិលពាក់កណ្ដាលចានដែលយើងបានត្រៀមរួចហ្នឹងទឹកត្រីក៏ពាក់កណ្ដាលដែរហើយនឹងស្ករត្នោតក៏យើងដាក់ពាក់កណ្ដាលដែរទុកមួយផ្នែកទៀតដាក់សម្រាប់ឆាជាមួយគ្រឿងឥឡូវយើងជ្រាវសាច់មាន់ឲ្យសព្វសាច់ទៅនេះឃើញថាចូលជាតិបណ្ដើហើយឥឡូវយើងយកឆ្នាំងមកដាក់លីងផ្កាច័ន្ទមួយផ្នែកសិនហើយនេះយើងដាក់ប្រេងបន្តិចទៅឬក៏ខ្លាញ់ឆាជាមួយគល់ស្លឹកគ្រៃដែលយើងបានបុកហើយហ្នឹងឲ្យវារាងឈ្ងុយបន្តិចហើយយើងឆាចូលគ្នាទៅជាមួយគ្រឿងទាំងអស់នេះហើយនឹងទុកមួយឡែកសិនយើងចាប់ផ្ដើមឆាម្ទេសក្រៀមយើងទុកមួយឡែកទៅគ្រឿងនោះតែកុំភ្លេចយើងត្រូវតែលូកដៃឆាម្ដងម្យាមខ្លាច់វាខ្លោចបាតហើយយើងឆាម្ទេសក្រៀមឲ្យឈ្ងុយដើម្បីឲ្យម្ទេសនឹងក្រហមហើយដាក់ខ្ទឹមសក្រហមឆាមួយផ្នែកទៀតពេលវារាងក្រៀមបន្តិចហើយចាំយើងចាប់ផ្ដើមច្របល់គ្រឿងទាំងអស់ហ្នឹងឆាជាមួយគ្នាតែម្ដងទៅតោះឥឡូវយើងចាប់ផ្ដើមឆាគ្រឿងច្របល់ចូលគ្នាឲ្យសព្វទៅសព្វហើយឥឡូវយើងចាប់ផ្ដើមដាក់កាពិមួយមុខទៀតយើងច្របល់ចូលគ្នាទៅចឹងគ្រឿងការីរបស់យើងឃើញថាសព្វអស់ហើយគ្រប់គ្រឿងហើយឥឡូវយើងក្រឡេកមកមើលមាន់ដែលយើងបានលីងឥឡូវយើងយកមាន់លីងហ្នឹងយកមកចាក់ឆាជាមួយគ្រឿងដែលយើងបានឆានេះអញ្ចឹងយើងច្របល់ចូលគ្នាឲ្យសព្វហើយថែមអំបិលដែលនៅសល់ពីមុន 50% ហ្នឹងយកមកដាក់ចូលឲ្យអស់និងស្ករត្នោតដែលសល់ហ្នឹងគឺយើងដាក់ឆាចូលគ្នាឲ្យគ្រប់គ្រឿងតែម្ដង
ច្របល់របៀបនេះទៅឥឡូវយើងច្របល់សពអស់ហើយយើងដាក់ការ៉ុតចូលនេះគឺជាខ្ទិះដូងទី2យើងដាក់ខ្ទិះដូងទី2ចូលសិនខ្ទិះដូងទី2នេះយើងដាក់ហើយតែវានៅរាងស្ទើរមិនទាន់គ្រប់លីត្រទឹកទេអញ្ចឹងយើងថែមទឹកសាបរបស់យើងចូលមួយផ្នែកទៀតទៅតាមតម្រូវការបងប្អូនហើយនេះគឺជាដំឡូងដែលយើងបានបំពងរួចនឹងដាក់ចូលទៅឲ្យវាឆ្អិនដំឡូងរបស់យើងបានឆ្អិនឥឡូវយើងសាកភ្លក់សាច់មាន់មើលយើងយកដៃក្តិចកញ្ចក់យើងហ្នឹងក្តិចមើលតើវាផុយហើយនៅផុយហើយអញ្ចឹងយើងដាក់ខ្ទឹមបារាំងចូលយើងកូរបន្តិចទៅឥឡូវសាច់យើងឆ្អិនហើយសម្លរបស់យើងឆ្អិនហើយយើងបន្ថែមប៊ីចេងជាលើកចុងក្រោយដើម្បីឲ្យមានរសជាតិចាប់មាត់នេះគឺជាសណ្តែកដីមួយមុខថែមចុងក្រោយដែរហើយយើងកូរឲ្យវាចូលជាតិជាមួយគ្នាទៅឃើញថាស្លរបស់យើងឆ្អិនហើយតែបើបងប្អូនចង់បានក្រហមថែមជាងស្លនេះបងប្អូនអាចដាក់គ្រឿងការីដែលខ្ញុំបានបង្ហាញអំបញ្ញមិញនិងចុងបញ្ចប់គឺត្រូវដាក់ក្បាលខ្ទិះជាការស្រេចអញ្ចឹងស្លយើងគ្រប់គ្រឿងហើយអាចញ៉ាំបានតោះទៅញ៉ាំនេះណាស្លឆ្អិនហើយគួរឲ្យឆ្ងាញ់ទេសូមអញ្ជើញពិសាទាំងអស់គ្នាសូមអរគុណដែលបានមើលវីដេអូនេះ